ួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានដាក់ចេញនូវគោលនយោបាយផ្សព្វផ្សាយកសិកម្មនៅកម្ពុជានាឆ្នាំ2015បានបង្ហាញថាការផ្សព្វផ្សាយកសិកម្មត្រូវបានផ្លាស់ប្ដូរយុទ្ធសាស្ត្រចេញពីការផ្សព្វផ្សាយដែលជំរុញដោយផ្នែកផ្គត់ផ្គង់ដើម្បីផលិតកម្មទៅរកការផ្សព្វផ្សាយដើម្បីតម្រូវការទីផ្សារអនុលោមទៅតាមកម្មវិធីកំណែទម្រង់របស់រាជរដ្ឋាភិបាលសេវានិងសកម្មភាពផ្សព្វផ្សាយយកកសិកម្មត្រូវធ្វើវិមជ្ឈការនៅថ្នាក់មូលដ្ឋានដោយពង្រឹងសមត្ថភាពមន្ត្រីថ្នាក់ស្រុកនិងថ្នាក់ឃុំជាពិសេសលើការងារធ្វើផែនការនិងការសម្របសម្រួលខ្សែចង្វាក់តម្លៃកសិកម្មគោលនយោបាយណែនាំនេះត្រូវបានបង្កើតឡើងដោយផ្អែកទៅលើបទពិសោធន៍នៃវិធីសាស្ត្រអភិវឌ្ឍបណ្ដុំធុរកិច្ចកសិកម្មដែលផ្ដួចផ្ដើមដោយគម្រោងអភិវឌ្ឍវិស័យកសិកម្មនិងជំរុញកំណើនសេដ្ឋកិច្ច PADI ដែលគាំទ្រថវិកាដោយ IFAD វិធីសាស្ត្រនេះត្រូវបានបង្កើតនិងសាកល្បងដោយជ័យជំនះធុរកិច្ចកសិកម្មចំនួន15នៅក្នុងខ្សែច្រវាក់តម្លៃចំនួន4រួមមានបន្លែសាច់និងសុទ្ធផ្សិតនិងសិប្បកម្មមាសបៃតងគឺជាទស្សនៈវិស័យរបស់មន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកណ្ដាលមាសបៃតងគឺសំដៅលើបន្លែសុវត្ថិភាពដើម្បីគាំទ្រទស្សនៈវិស័យនេះមន្ត្រីបានរៀបចំផែនការសកម្មភាពជាច្រើនផ្អែកលើយុទ្ធសាស្ត្រ3ជាចម្បង1យុទ្ធសាស្ត្រផលិតកម្ម2យុទ្ធសាស្ត្រទីផ្សារនិង3យុទ្ធសាស្ត្រសម្របសម្រួលនិងគាំទ្រធ្វើយ៉ាងណាចងភ្ជាប់ច្រវាក់ផលិតកម្មដោយគិតចាប់តាំងពីការដាំដុះរហូតដល់ទីផ្សារនិងមានសុវត្ថិភាពចំពោះអ្នកបរិភោគនិតទៅមើលលើសក្តានុពលនៅក្នុងខេត្តកណ្ដាលគឺថាយើងមានសក្តានុពលខ្ពស់ក្នុងការផលិតបន្លែបើគិតផ្ទៃដីដាំស្រូវដាំអីគឺយើងមានតិចតួចទេប៉ុន្តែខេត្តកណ្ដាលគឺជាខេត្តមួយដែលមានសក្តានុពលខ្ពស់ក្នុងការផលិតបន្លែយើងសង្កេតឃើញថាមានរហូតដល់ទៅ8ស្រុកដែលមានសក្តានុពលក្នុងការផលិតបន្លែនោះក្នុងស្រុកយើងវាមាន11ស្រុកក្រុងប៉ុន្តែក្នុងចំណោម11ស្រុកក្រុងហ្នឹងគឺមាន8ស្រុកហើយដែលមានសក្តានុពលក្នុងការផលិតបន្លែហើយក្នុងមួយឆ្នាំបាទក្នុងមួយឆ្នាំគឺយើងអាចផលិត3ដងទៅ5ដងហើយនៅតាមតំបន់ខ្លះទៀតគឺថាបើសិនណាជាបន្លែរយៈពេលខ្លីយើងអាចផលិតបានដល់ទៅ6ដងក្នុងមួយឆ្នាំម្ទីបានមានទស្សនវិស័យគឺរៀបចំទស្សនវិស័យមួយទៅលើបន្លែដោយយោងទៅតាមសក្តានុពលដំណាំបន្លែយោងទៅតាមស្ថានភាពភូមិសាស្ត្រនៅក្នុងខេត្តរបស់យើងនេះយើងបានថារៀបចំផែនការយុទ្ធសាស្ត្រនិងសកម្មភាពជាច្រើនដោយថាផ្អែកទៅលើទស្សនវិស័យមួយគឺថាធ្វើយ៉ាងណាឲ្យខេត្តកណ្ដាលក្លាយទៅជាខេត្តផលិតមាសបៃតងព្រោះយើងឃើញមាន8ស្រុកហើយដែលមានលទ្ធភាពក្នុងការផលិតមាសបៃតងក៏សូមជម្រាបផងដែរថាមាសបៃតងនៅ
ទីនេះគឺសំដៅទៅលើបន្លែសុខភាពដើម្បីសម្រេចបាននៅផែនការដែលមានសូចនាករកំណត់តាមកាលវេលានោះការរៀបចំចងក្រងក្រុមកសិករអ្នកផលិតក៏ជាចំណុចសំខាន់ណាស់ដែលតម្រូវឲ្យកសិករក្នុងឃុំស្រុកគោលដៅត្រូវអនុវត្តតាមកសិកម្មទំនើបធន់នឹងការប្រែប្រួលអាកាសធាតុដែលជារបបកំហើញថ្មីនិងស្របតាមគោលការណ៍ណែនាំពីថ្នាក់ក្រសួងនិងថ្នាក់ខេត្តដល់ពេលនេះនៅក្នុងខេត្តកណ្ដាលគឺយើងធ្វើបន្លែសុខភាពចែកជា2គឺបន្លែសុខភាពក្នុងផ្ទះសំណាញ់គឺយើងចំណាយដើមទុនច្រើនបន្តិចប៉ុន្តែក៏មានកសិករយើងមួយចំនួនក៏អាចដាំនៅខាងក្រៅផ្ទះសំណាញ់ដែរបាទនៅទាំងអស់នេះហើយដែលជាសមិទ្ធផលដែលបន្តីបានចងក្រងកសិករជាបណ្ដុំដើម្បីអីដើម្បីងាយស្រួលក្នុងការរកទីផ្សារឲ្យគាត់តែកតិនទៅនឹងឈ្មោះកណ្ដាលហើយមន្ទីរក៏មានគូលការណែនាំដល់កសិករយើងជាច្រើនទី1គឺយើងជួយសបតាយបច្ចេកទេសដើម្បីសបតាយទៅដល់បច្ចេកទេសដល់គាត់ដើម្បីឲ្យតម្លៃទីផ្សាររបស់គាត់បានកើនឡើងទី2យើងជំរុញកសិករខ្នាតតូចយើងនៅថាជំរុញកសិករខ្នាតតូចការដាំបន្លែនេះឲ្យបានទៀងទាត់សម្រាប់រកប្រាក់ចំណេញដល់គាត់ទី3យើងធ្វើឲ្យជីវភាពរបស់គាត់មានការកើនឡើងដោយតាមរយៈការបង្កើតសកម្មភាពខ្នាតតូចនេះធ្វើឲ្យសង្គមនិងបរិស្ថានយើងបានល្អជំរុញការងារនេះទៅលើគុណភាពដើម្បីឲ្យបន្លែរបស់យើងចូលទៅក្នុងទីផ្សារបានគឺត្រូវតែគិតទៅលើគុណភាពបន្លែជាចម្បងគឺបន្លែដែលមានគុណភាពអាចយកទៅលើទីផ្សារជាពិសេសគឺទីផ្សារទំនើបទីផ្សារអ៊ីអនហើយនិងផ្សារជាច្រើនដែលកំពុងតែរីកសាយហើយទីផ្សារឥឡូវនេះកំពុងតែចាប់អារម្មណ៍ខ្លាំងទៅលើបន្លែសុខភាពដែលមកដល់ពេលនេះក៏យើងមានគម្រោងជប៉ុនមួយបែរធ្វើតេស្តបន្លែទីយើងយកបន្លែទាំងអស់នេះចូលទៅក្នុងធ្វើតេស្តបន្លែនៅមជ្ឈមណ្ឌលរបស់មន្ទីរហើយរកសារធាតុពុលហើយយើងអាចបិទជា logo ដើម្បីនាំទៅទីផ្សារដើម្បីឆ្លើយតបទៅនឹងអ្នកទិញពីពួកអ្នកទិញសប្តាហ៍ថ្ងៃនេះគឺគេត្រូវការបន្លែណាដែលមានប្រភពត្រឹមត្រូវអញ្ចឹងទាំងអស់នេះហើយដែលកសិករក៏ដូចជាអាជីវករអ្នកទិញជាអ្នកលក់ធាតចូលទាំងអស់គ្នានឹងគឺធ្វើយ៉ាងណាឲ្យខ្សែចង្វាក់ផលិតកម្មវិស័យកសិកម្មនេះឲ្យមានចរន្តនេះហើយដែលគម្រោងរបស់មន្ទីរកសិកម្មក៏ដូចជារាជរដ្ឋាភិបាលបានដាក់ចេញនៅទិសដៅមួយគឺធ្វើយ៉ាងណាឲ្យខ្សែចង្វាក់ផលិតកម្មតាំងពីការដាំដុះការរៀបចំដីការដាំដុះការប្រមូលផលហើយឆ្លើយតបទៅនឹងទីផ្សារគឺការហូបចុកតែម្ដងគូលបំណងនៃការរៀបចំបណ្ដុំនីមួយនីមួយនេះសំដៅពន្យល់ប្រតិការនិងកាត់បន្ថយការចំណាយជំរុញសេដ្ឋកិច្ចសហប្រតិបត្តិការអាជីវកម្មនៅតាមខ្សែច្រវ៉ាក់និងបង្កើតភាពជាដៃគូរវាងអ្នកផ្ដល់សេវាកម្មនិងស្ថាប័នរដ្ឋបាលកិច្ចសន្តិនិអន្តរកម្មនឹងការគ្រប់គ្រងនឹងមានផ្ដល់ជូនតាមរយៈកិច្ចប្រជុំភាគីពាក់ព័ន្ធតំបន់នេះពីមុនមកគឺជាតំបន់ដំណាំអបផលិតដំណាំបន្លែច្រើនបំផុតបាននៅស្រុកស្អាងហើយគេថានៅតំបន់នេះកសិករដាំបន្លែមានការប្រើប្រាស់ថ្នាំពលកសិកម្មច្រើនមែនទែនពីមុនមក
បាទអញ្ចឹងហើយបានជាបច្ចុប្បន្ននេះទីកសិកម្មរុក្ខាប្រមាញ់នេសាទខេត្តកណ្ដាលបានជ្រៀតចូលរៀបចំបណ្ដុំអាជីវកម្មថ្មីដើម្បីកាត់បន្ថយការប្រើប្រាស់ថ្នាំកសិកម្មនៅក្នុងតំបន់នេះអញ្ចឹងថាក្នុងនាមអ្នកបច្ចេកទេសបាទកំពុងតែយកចិត្តទុកដាក់ផ្សព្វផ្សាយបន្ថែមទៀតនៅបច្ចេកវិទ្យាថ្មីថ្មីបាទដែលធន់ទៅនឹងការប្រែប្រួលអាកាសធាតុបាទហើយនឹងខំធ្វើយ៉ាងណាជំរុញផ្នែកបច្ចេកទេសផលិតកម្មដំណាំបន្លែសរីរាង្គនេះហើយនឹងភ្ជាប់ទៅនឹងទីផ្សារជាក់ស្ដែងកសិករក្នុងក្រុមបណ្ដុំអាជីវកម្មបន្លែសុវត្ថិភាពបាននឹងកំពុងអភិវឌ្ឍដោយភ្ជាប់ផលិតកម្មកសិកម្មក្នុងខ្សែច្រវាក់តម្លៃរបស់ខ្លួនទៅនឹងទីផ្សារផងដែរដើម្បីគ្រប់គ្រងទស្សនវិស័យធ្វើយ៉ាងណាឲ្យកថាខេត្តកណ្ដាលខ្ល้ายទៅជាខេត្តផលិតមានបតងនេះគឺយើងបានរៀបចំជាយុទ្ធសាស្ត្រ3ហើយក្រមយុទ្ធសាស្ត្រ3នេះក៏យើងរៀបចំផែនការសកម្មភាពជាច្រើនទៀតហើយយុទ្ធសាស្ត្រទាំង3គ្រប់គ្រងទស្សនវិស័យមានបតងនេះគឺទី1យើងរៀបចំយុទ្ធសាស្ត្រគ្រប់គ្រងការងារផលិតកម្មទី2គឺយើងរៀបចំយុទ្ធសាស្ត្រទីផ្សារហើយទី3យើងរៀបចំគេថាយុទ្ធសាស្ត្រសម្របសម្រួលនិងគ្រប់គ្រងទូទៅសម្រាប់ធ្វើយ៉ាងណាឲ្យសង្វាក់ផលិតកម្មតាំងពីការផលិតរហូតដល់ទីផ្សារដើម្បីធានាបាននៅទំនុកចិត្តរវាងអ្នកផលិតនិងអ្នកប្រមូលទិញមុនទីបានធ្វើការសម្របសម្រួលឲ្យមានការចុះកិច្ចសន្យាកសិកម្មរវាងមុនទីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកណ្ដាលជាខេត្តមួយនិងក្រុមហ៊ុនអ្នកប្រមូលទិញរវាងក្រុមហ៊ុនជាមួយអ្នកផលិតផ្លែសុវត្ថិភាពនេះមានក្រុមហ៊ុនគាត់មកទទួលទិញគាត់មកទទួលទិញដូចជាក្រុមហ៊ុនភូមិកសិកម្មធម្មជាតិហើយគាត់បានធ្វើកិច្ចសន្យាតម្លៃទីផ្សារថេរហើយគាត់អាចយើងអាចបានតម្លៃខ្ពស់ជាងទីផ្សារយើងធម្មតាផ្លែនេះទៀតគាត់បើសិនណាជាយើងដាំទៅអាចថាជួបហានិភ័យថាបើសិនណាជាយើងអាចបន្លែចាល់ខ្លាំងក៏គាត់ជួយយកយើងអស់ហើយកិច្ចសន្យាគាត់ធ្វើជាមួយយើងនឹងតម្លៃអត់មានចាំបាច់ឡើងចុះដោយទីផ្សារយើងធម្មតាគាត់បង្កើតសហគមន៍ហើយខ្ញុំចូលជាសមាជិកសហគមន៍នោះទី1គឺវាងាយស្រួលងាយស្រួលយ៉ាងម៉េចងាយស្រួលដោយសារបន្លែរបស់យើងអត់មានប្រើសារជាតិគីមីប្រើបន្លែសារសុខភាពនិងមានឈ្មោះជាពិសេសក្រុមហ៊ុនទីផ្សារគេមកតាក់ទងខាងខ្ញុំនោះគឺច្រើនដីខ្ញុំនឹងឥឡូវត្រៀមដាំខាត់ណាត្រូវសានក្បាលទឹកប៉ុន្តែខ្ញុំក៏អត់មានអារម្មណ៍ភិតភ័យថាខ្លាចទីផ្សារថោកចេះមួយចេះមួយទេព្រោះអីសហគមន៍របស់នាងខ្ញុំបានកងត្រាជាមួយទីផ្សារច្បាស់លាស់រឿងតម្លៃដល់ចឹងខ្ញុំដាំបានខ្ញុំអត់មានអារម្មណ៍ថាភិតភ័យខ្លាចទីផ្សារចោះចេះមួយចេះមួយទេការបង្កើតបណ្ដុំនេះ
កសិកររបស់ពួកខ្ញុំបានចូលរួមនៅឆ្នាំ2018ចូលរួមបានដល់55នាក់ពីដំបូងគឺអត់ទេហើយការបង្កើតបណ្ដុំនេះពួកយើងដាំបន្លែសុវត្ថិភាពទាំងអស់អត់មានដាំបន្លែគីមីទៀតទេពីមុនជាកសិករគីមីទាំងខ្ញុំទាំងកសិកររបស់ពួកខ្ញុំទាំងអស់ហ្នឹងគឺទាំងឃុំហើយការបង្កើតបណ្ដុំនេះធ្វើឲ្យកសិករជុំវិញឃុំរបស់ខ្ញុំភូមិរបស់ខ្ញុំទាំង9ភូមិទាំងឃុំជិតខាងទៀតគាត់មានការចូលរួមជាមួយពួកខ្ញុំហើយគាត់ក៏ធ្វើតាមបន្លែសុវត្ថិភាពដែលពួកខ្ញុំបានធ្វើបន្លែដែលពួកខ្ញុំបានធ្វើនេះផ្គត់ផ្គង់ទៅភូមិកសិកម្មធម្មជាតិដែលជាក្រុមហ៊ុនបន្លែធ្លាប់ដាំធ្លាប់ដុះជាមួយគ្នាតាំងពី2014 2013មកម្លេះគឺពួកគាត់អត់មានការបបង់ទេហើយក៏គាត់មានការជឿជាក់ថាកសិករទាំងអស់នេះជាកសិករឆ្នើមជាកសិករដែលធ្វើតែបន្លែសុវត្ថិភាពសម្រាប់បាននៅទស្សនវិស័យមាសបៃតងមន្ទីរបានខិតខំប្រឹងប្រែងលើកគម្រោងស្នើសុំការគាំទ្រពីដៃគូអភិវឌ្ឍនានាទាំងក្នុងនិងក្រៅខេត្តក្នុងនោះមន្ទីរទទួលបាននៅការគាំទ្រក្នុងការសាងសង់មជ្ឈមណ្ឌលត្រួតពិនិត្យប្រមូលផ្ដុំនិងចែកចាយបន្លែសុវត្ថិភាពមួយកន្លែងដែលជាអំណោយដ៏ថ្លៃថ្លារបស់រាជរដ្ឋាភិបាលជប៉ុនដែលមជ្ឈមណ្ឌលនេះសាងសង់ឡើងក្នុងគោលបំណងបង្កើតជំនឿទុកចិត្តនិងធានាបាននូវសុវត្ថិភាពបន្លែជូនដល់អ្នកបរិភោគក្នុងច្បាប់ផលិតកម្មគេថាជាកាតព្វកិច្ចមួយយ៉ាងឡើងផុតគឺអានេះគឺជាអាយុជីវិតសុខភាពជាប្រជាពលរដ្ឋហើយក៏ខ្ញុំសូមពាវនាវដល់ប្រជាពលរដ្ឋទាំងអស់ដែលជីវកថាសូមងាកមកប្រើប្រាស់បន្លែសុវត្ថិភាពតាមរយៈនៃការធ្វើតេស្តពិនិត្យនៅក្នុងមជ្ឈមណ្ឌលផលិតបន្លែរបស់យើងនេះនេះជាបញ្ហាសំខាន់ហើយបញ្ហាទាំងនោះគឺថាយើងគិតថាក្រោយពីយើងធ្វើការពិនិត្យទៅគឺថាសុខភាពជាប្រជាពលរដ្ឋយើងគឺថាកាត់បន្ថយហានិភ័យហើយកាត់បន្ថយនៅការចំណាយទៅលើជំងឺផ្សេងផ្សេងណាហើយក៏ក្នុងដែរខ្ញុំសូមអំពាវនាវដល់សហគមន៍អាជីវករដូចជាក្រុមហ៊ុននានាដូចជាប្រជាពលរដ្ឋឬលោកមានគោលបំណងចង់មកពិនិត្យនៅបន្លែសុវត្ថិភាពនេះគឺថាមន្ត្រីយើងខ្ញុំទទួលស្ម័គ្រចិត្តធ្វើតេស្តជូនគាត់គ្រប់ពេលវេលាបាទហើយក្នុងនោះដែរក៏ខ្ញុំសូមជម្រាបជូនថាកិច្ចការនេះគឺថាយើងមន្ត្រីយើងជាអ្នកចែកទេហើយក្នុងនោះក៏យើងមានប័ណ្ណបញ្ជាផ្ទៃក្នុងហើយយើងគ្រប់ទៅតាមក្រមសីលធម៌វិជ្ជាជីវៈរបស់យើងយើងដើម្បីធានានូវសុវត្ថិភាពអាយុជីវិតប្រជាសុខភាពជីវរដ្ឋក៏ដូចជាបរិស្ថានអនាគតហើយក្នុងដែរក៏ខ្ញុំសូមទីបញ្ចប់ខ្ញុំសូមថ្លែងអំណរគុណចំពោះរាជរដ្ឋាភិបាលក៏ដូចជាប្រជាជនជប៉ុនដែលលោកតែងតែយកចិត្តទុកដាក់ផ្ដល់នូវអគារដ៏ល្អប្រណិតនេះគឺជាចំណងដៃដ៏ថ្លៃថ្លាមួយធ្វើឲ្យក្រុមការទាំងអស់គេថាយើងមានការសប្បាយរីករាយហើយអគារទាំងនេះគេថាដើម្បីឆ្លើយតបទៅនឹងថ្លៃថ្លារបស់រាជរដ្ឋាភិបាលដូចជាជនជប៉ុនគេថាមន្ត្រីទាំងអស់គេថាបដិញ្ញាចិត្តអនុវត្តឲ្យបានត្រឹមត្រូវតាមក្រមសីលធម៌វិជាជីវៈដើម្បីធានានូវនិរន្តរភាពជូនប្រជាពលរដ្ឋក្នុងខេត្តក៏ដូចជាទូទាំងប្រទេសខ្ញុំចង់បង្ហាញអំពីបន្លែសុវត្ថិភាពដែលមានលក់នៅផ្សារបៃតងស្រស់ហើយជាបន្លែដែលយើងបានធ្វើកងត្រាក៏ដូចជាយើងបានសហការជាមួយនឹងមន្ទីរកសិកម្មខេត្តកដាលដែលយើងបានចុះ MOU ក៏ដូចជាគេហៅកិច្ចចុះកងត្រាសហការជាមួយនឹងមន្ទីរដើម្បីធ្វើការគ្រប់គ្រងទៅនឹងផលិតផលបន្លែសុវត្ថិភាពរបស់ខ្ញុំហើយក្នុងថ្ងៃនេះដែរយើងមានបន្លែ3មុខក្នុងមានស្វាយចង្កឹះស្វាយកញ្ញាញនិងស្វាយខៀវដែរ
យើងបានធ្វើតេស្តនៅមន្ទីរពិសោធន៍ដែលគ្រប់គ្រងដោយស្ថានទូតជប៉ុនដែលបន្លែរបស់យើងពេលដែលយើងធ្វើតេស្តហើយគឺមានការចេញនៅលិខិតពីទីពិសោធន៍របស់មន្ទីរដែលបញ្ជាក់ថាផលិតផលបន្លែរបស់យើងហ្នឹងគឺមានសុវត្ថិភាពទោះបីជាបន្លែទាំងអស់ហ្នឹងមានតម្លៃលើសពីទីផ្សារបន្តិចក៏ប៉ុន្តែអ្វីដែលសំខាន់គឺយើងបារម្ភពីសុខភាពទាំងអ្នកដាំទាំងអ្នកញ៉ាំអញ្ចឹងសូមឲ្យអតិជនទាំងអស់ជួយគ្រប់គ្រងនិងបន្តគ្រប់គ្រងបន្ថែមទៀតដើម្បីឲ្យកសិករគាត់មានទឹកចិត្តក្នុងការគ្រប់គ្រងនៅបន្លែសុខភាពនេះបន្ថែមទៀតខ្ញុំគិតថាបន្លែគីមីវាតម្លៃធូរថ្លៃជាងនឹងបន្តិចមែនប៉ុន្តែបើយើងគិតពីសុខភាពរបស់យើងនៃការប្រើប្រាស់ដែលពេលយើងឈឺយើងទៅប្រើថ្នាំវាអស់ថ្លៃអញ្ចឹងខ្ញុំគិតថាខ្ញុំប្រើប្រាស់បន្លែធម្មជាតិនេះដើម្បីឲ្យគេថាមានតម្លៃទីផ្សារហើយអាចចូលទៅទីផ្សារទំនើបបានគឺយើងត្រូវធ្វើឲ្យយ៉ាងណាឲ្យផលិតផលរបស់យើងមានភាពច្បាស់លាស់មានភាពជឿជាក់ពីអតិថិជនជាពិសេសគឺពីអ្នកដែលតម្រូវការបរិភោគចឹងហើយបានជាបន្ទាប់ពីយើងបណ្ដុះបណ្ដាលកសិករនៅតាមតំបន់គោលដៅរបស់យើងហើយបន្លែសុខភាពដែលបានគេថាផលិតដោយកសិករគោលដៅត្រូវចូលមកត្រួតពិនិត្យនៅមជ្ឈមណ្ឌលបន្លែសុខភាពរបស់យើងយើងត្រួតពិនិត្យហើយបាទយើងបានលាងសម្អាតវិកខ្ចប់ហើយយើងធ្វើតេស្តហើយយើងបានវិកខ្ចប់ហើយយើងវាយ logo បាទ logo ពីមន្ទីរកសិកម្មលោកខាមាញ់សាទកិច្ចការយើងបញ្ជាក់ពីសមត្ថភាពបាទយើងដាក់ logo បិទ logo ទៅហើយបញ្ជូនយកទៅលក់នៅទីផ្សារដែលជាដៃគូរបស់យើងអាចផ្សារ Eon ឬក៏ផ្សារផ្សេងៗទៀតដែលជាដៃគូរបស់យើងសូមអំពាវនាវដល់អ្នកបរិភោគបន្លែក្នុងស្រុកទាំងអស់ងាកមកគាំទ្របន្លែសុវត្ថិភាពដែលដាំដោយកសិករខ្មែរយើងជាការរួមចំណែកកាត់បន្ថយការនាំចូលបន្លែមិនមានប្រភពច្បាស់លាស់លើកស្ទួយជីវភាពប្រជាកសិករក៏ដូចជាការគិតគូរដល់សុខភាពខ្លួនយើងម្នាក់ៗផងដែររួមគ្នាគ្រប់គ្រងបន្លែសុវត្ថិភាពកសិករខ្មែរយើងគឺដើម្បីសុខភាពយើងផលិតដោយមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកណ្ដាល